មកតែខ្ញុំទៅមកលេងមកអានោះយកគេមកគេយកគេទៅបាត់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 អូខេបាត់ទៅពីដៃអអត់ទេអត់បាត់ទៅពីអត់ទៅចុចអីមិនទៅពាក់វ៉ែនតាស្ត្រេងអានោះឆ្លាយក៏ដែរម៉ូនីទ័រអានេះគឺជាម៉ូនីទ័ររបស់ Asus ដែលខាងក្រុមហ៊ុន Asus គាត់ sponsor ឲ្យមួយគ្រាប់នេះគឺក៏ម៉ូនីទ័រនេះក៏ខ្ញុំមានលក់ដែរតម្លៃវាគឺ$799 $799ដែលបច្ចេកវិទ្យាវាគឺមានអស់ចៃជាគឺមានទាំងអស់វាអេក្រង់របស់វាគឺរត់បានរហូតដល់165Hz ជាមួយនឹងអា Trackpad Free Trace ហ្នឹងតាមមួយ MS ទេហើយ Resolution វា 2K ហើយវា Support ជាមួយនឹង Aura Sync ដែលវាមានអានេះអាកាំងខាងក្រោយនេះវាចេញភ្លើងតាមហ្នឹងចេញភ្លើងស៊ីនមួយបតរបស់យើងហ្នឹងព្រមសិនចុចអូខេហើយវាមានជីស៊ីនបច្ចេកវិទ្យាជីស៊ីនមកជាមួយតែម្ដងសំខាន់បំផុតគឺវាមាន 3D Vision ដែលយើងអាចពាក់វ៉ែនតានេះពាក់វ៉ែនតាហ្នឹងឲ្យមើលរឿង 3D លេងហ្គេម 3D បានទាំងអស់តែម្ដងអូខេហើយអញ្ចឹងលោកអ្នកត្រូវការទិញអីលោកអ្នកអាចចំណេញដំណងមកកន្លែងខ្ញុំបានបាននឹងយើងមានតម្លៃផ្សេងនិយាយផ្សេងគ្នានៅក្នុងការកន្លែងលក់នេះតទៅទៀតអូខេលោកអ្នកត្រូវការទិញម៉ូនីទ័រទិញអីអានេះគឺមានអូខេបើកអប់27អីអានេះគឺ27អីវា 3D កាក់លុយយូមិនមែនកាក់លុយឯចិត្ត7800ឬថា800ដុល្លារបដោយទៅអត់ធេញទេព្រោះអត់លុយអើចាំពេលមានលុយទៅអានេះគឺវាអាចលេងហ្គេម 3D និងមើលរឿង 3D បានពាក់វ៉ែនតាហើយប្រភេទ 2K ឥឡូវដាក់ក្រុមបានបើអាចដោះកើតបាទ35អីនេះ800ដុល្លារ800លោកកាមុន800ម៉ូតានេះគឺ800ដុល្លារដែលវា refresh rate 165ហើយជាមួយនឹងវាមានអាច 3D ពាក់វ៉ែនតាដូចខ្ញុំកំពុងទៅពាក់វ៉ែនតានេះហ្នឹងពាក់វ៉ែនតាហើយណាបងបាទប៉ុណ្ណឹងហើយអូខេលោកអ្នកត្រូវការទិញអាចទំនាក់ទំនងមកខ្ញុំបានបាន
នឹងមានតម្លៃពិសេសជូនបន្តទៅទៀតដើម្បីខំតម្លៃគេហើយ warranty គឺ3ឆ្នាំឯណោះចូលមកអេអាជួយម៉ែមកតាដែរស្មានយូរតាមុន1000អាហ្នឹងណាឥឡូវចោះជួយម៉ែវ៉ាវដាក់ជើងមកណែបងទៅតាមនេះគឺខាងក្រុមហ៊ុនអេសុប sponsor ឲ្យមួយតែម្ដងបាទអូសើសំណាំងមួយក្នុងម៉ាលៀននេះចឹងប្រោយណា7800នោះលោកអ្នកត្រូវការទិញអីវ៉ាន់ទិញអីមានច្រើនមានទាំងបតមានអីវ៉ារ៉ែនធី3ឆ្នាំពីកន្លែងស្ដាច់ហ្គេមអូខេអានេះវាមានដូចជាវាមានប្រអប់វាមួយទៀតអូនេះអានេះវាមានប្រអប់វាមួយទៀតចេញជារូបអេសុបនេះអូអត់ស្បាំងហ្នឹងហើយគេអត់ស្បាំងមកមកវាអ៊ីនធឺណិតអ៊ីនធឺណិតគេប្រើពេញអាហ្នឹងខ្ញុំដូរ password មួយហ្នឹងបោកតែមបោកអីចេញអស់បើដាក់មិនទេអាហ្នឹងកាប់វាទៅហេហើយញ៉ៃញ៉ៃនេះគូហើយគាត់លាក់ចូលក្នុងហ្នឹងប្រជោអាហើយគាត់វិញបាក់ចយមែនហើយអឺគាត់នឹងផ្លាក់បាទនឹងផ្លាក់ចូលក្នុងបាក់ពីអូខេអានេះវាបតបបតបតាចៃចូលកាមេរ៉ាហេញ៉ៃញ៉ៃមែនខ្ញុំសុំពីបងនេះមើលឡើងនេះណាមើលទៅសៅបោកខែមឆេងប្រាំងអស់អត់ប្រយោជន៍ទុកហូតនេះនៅលើជើងនេះគឺវាបញ្ជាក់ប្រាប់ chi sin ហើយនឹង 3D vision 3D vision នេះគឺជាបច្ចេកវិទ្យាដែលយើងមើល 3D ពាក់វ៉ែនតាដែលយើងអាចមើលលេងហ្គេម 3D និងមើលរឿង 3D នៅលើ monitor នេះផ្ទាល់តែម្ដងដោយបាច់តែមើលរោងកុននេះអានេះគឺវាច្បាស់ជាងរោងកុនទៀតពីព្រោះរងកុនវាបាញ់ស្លាយទៅលើកណាត់ទេអញ្ចឹងវាអត់ច្បាស់ជាងដោដូចលើដែលយើងមើលនៅលើអេក្រង់ផ្ទាល់ទេគាត់ថាអេក្រង់វាយើងអេក្រង់យើងរៀងទូជាងស្លាយអញ្ចឹងទៅតែរឿងភាពច្បាស់គឺអត់ឈ្នះម៉ូនីទ័រទេម៉ូនីទ័រឬក៏តូទួច្បាស់ជាងរងកុនឆ្ងាយពីព្រោះខ្ញុំធ្លាប់ប្រើ 3D ឡើងចង់10ឆ្នាំដែរមើលនៅលើម៉ូនីទ័រយើងគឺច្បាស់ជាងតែគាត់រឿង 3D វាមានត្រឹម Full HD ដល់ចូលមកអានេះវា 2K អញ្ចឹងខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរអត់ដែរតេសហ្មងតែខ្ញុំមើលតែលើ Full HD ដល់មករឿង 3D ខ្ញុំមានលក់រឿង 3D គឺមួយ
2500ទំហំរឿង 3D ខ្ញុំចាប់ពី 20G ជាងឡើងលើហ្មងពីព្រោះខ្ញុំយក surround sound 7.1 ទៀតដល់អញ្ចឹងរឿងវារឿងធំចាប់ពី 20G ជាងឡើងលើក្នុងមួយរឿងអាចមក copy បើខ្ជិល download អាចមក copy ពីជាមួយខ្ញុំបាត់ស្ដាច់ហ្គេមតែមកផ្ដាច់ live នេះអូខេចង់ទិញអីវ៉ាន់ទិញអីគឺមានទាំងអស់តែម្ដងអឺអឺអ៊ីនធឺណិតនេះគឺជា laptop គឺមានទាំងអស់ទាំងគ្រឿងអវ៉ាន់ mouse keyboard webcam laptop មានគ្រប់បែបយ៉ាង monitor មានអាថោកអាថ្លៃ Dell Asus គឺខ្ញុំលក់តា Dell Asus ទេ monitor ពីព្រោះ warranty វាបានរហូតដល់3ឆ្នាំអូខេបាយ